ួរទទួលទាននិងអាហារដែលមិនគួរទទួលទានសម្រាប់អ្នកមានជំងឺពុកឆ្អឹងមនុស្សជាច្រើននៅមានទស្សនៈថាចង់កុំឲ្យពុកឆ្អឹងគឺត្រូវទទួលទានទឹកដោះគោមិនខុសឡើយព្រោះទឹកដោះគោគឺជាអាហារមួយក្នុងចំណោមអាហារគ្រប់គុំកាល់ស្យូមប៉ុន្តែបើគ្រាន់តែផ្អែកទៅលើទឹកដោះគោមួយមុខគឺពុំទាន់គ្រប់គ្រាន់នៅឡើយទោះបីទទួលទានទឹកដោះគោទៀងទាត់តែប្រសិនបើកំបោរមិនត្រូវបានស្រូបចូលក្នុងឈាមនោះកាល់ស្យូមមិនអាចទៅដល់ជីលីកាឆ្អឹងបានឡើយក្រុមវិជ្ជបណ្ឌិតបានផ្ដល់ដំណឹងមានថាការព្យាបាលជំងឺពុកឆ្អឹងធ្វើឡើងណាឲ្យឆ្អឹងបន្ថយពុកឬនិយាយឲ្យត្រឹមត្រូវជាងនេះគឺបង្អាក់ពុកបន្តគឺពុំមែនឲ្យឆ្អឹងអស់ពុកឡើយអាហារគួរប្រើសម្រាប់អ្នកមានជំងឺពុកឆ្អឹងមានដូចជាទឹកដោះគោពពក់ត្រីសមុទ្រសម្បូរប្រេងដូចជាត្រីសាម៉ុងត្រីប្លាធូដំឡូងជ្វាសណ្ដែកដីប្រេងល្ងនិងពិសេសគឺផ្លែម្នាស់ព្រោះវាជាប្រភពអាហារសម្បូរទៅដោយម៉ាញ៉េស្យូមអាហារគួរជៀសវាងសម្រាប់អ្នកជំងឺពុកឆ្អឹងមានដូចជាពពក់ភេសជ្ជៈមានហ្គាសតែស្រាបន្ថយអតិបរមាណពពួកអាហារបច្ចេកវិទ្យាគ្រឿងកំប៉ុងនិងនំប៉័ង